កោនាងសេដាយាងចាបនទុំសើសៅក្រៀមក្រងសំងំនឹងព្រះស្វាមីថ្លែងពីសំរងសេដាល្អស្រងអង្គល្អលើស្រីតែយ៉ាងចង់រៃឃុំឃាំងរូបស្រីក្នុងក្រុងលង្កាអង្គអញជារៀងដល់មានបារមីតែកម្មអព្រៃឲ្យរៀងប្រោប្រាស្នៃហានឹងដល់ហែសីអូនត្រូវក្រុងរៀមឃុំឃាំងកាយមិនដឹងសុងតុងយ៉ាងណាសេដានឹងរៀមទេថ្លៃធ្វើសឹកនឹងញាច្បាំងយករូបស្រីទូលំបាក្តីមិនអោយម៉ែសីសោកសូមបៃសង្ខាតសុស្រោយកឈ្នះយសាអោយបានចាំចិត្តលើនាងសេដាអ្នកមកផ្ដាច់ចំណងចងនិស័យនៃជីវិតចិននឹងចិនក្នុងទាំងពីរយកនាងសេដាទៅឃុំរាប់ឆ្នាំឲ្យរៀមរងកម្មព្រោះនឹងមហាសិទ្ធិទ្រង់ព្រះកន្សែងនឹងរាល់រីថ្ងៃរលឹកសេដាខំធ្វើស្ពានឆ្លងហាសមុនទូអស្ដងគុណទូមរណាក៏រៀមសន្យាលះបងជនមីបុំស្ដាយស្រណោះព្រះរាមនាងឆ្លងមហាសមុទ្របេះដូងមោះមុតមិនខ្លាចក៏អាធ្វើសឹកសង្គ្រាមជាមួយនឹងយក្សព្រោះអ្នកខ្លាំធំវាពេញលកៃលើកកោពីណោពពួរស្ដេចស្វាប្រហាឲ្យបានច្បាំងគ្មានប្រណីដើម្បីមហេសីរបស់រាមរាធ្វើសឹកនឹងយេច្បាំងយករូបស្រីទូលំបាក្តីមិនអោយម៉ែសីសោកាលែបងអងហើយសូមបៃសង្ខាតសុស្រោយកឈ្នះយសាអោយបានរៀមបងខំហើយហ៊ានសាច់ឆ្លងកាត់ព្រះ
ឈានសមមងដូចជាដា